ចាជម្រាបសួរថ្ងៃនេះផងដែរគឺខ្ញុំបានធ្វើវីដេអូទៀតហើយដែលនិយាយអំពីការធ្វើម្ហូបគឺធ្វើទឹកត្រីផ្អែមអំពើទុំជាលក់ជាមួយនឹងត្រីអាំងនិយាយទៅទឹកត្រីផ្អែមហ្នឹងគឺម៉ាក់ខ្ញុំគាត់តែធ្វើទេតែខ្ញុំគ្រាន់តែមកជួយធ្វើម្ហូបគាត់តិចតួចគាត់ជាអ្នកដែលធ្វើទឹកត្រីផ្អែមហ្នឹងទៅចំណែកឯខ្ញុំជាអ្នកបោកសណ្តែកដីឲ្យគាត់ប៉ុន្តែសណ្តែកដីដែលមុនយកមកធ្វើហ្នឹងគឺត្រូវ អ៊ំបើជ្រះកតិកទីឲ្យបកសបកវាឲ្យស្អាតដើម្បីទៅពេលដែលយើងយកមកដាក់ជាមួយនឹងទឹកត្រីផ្អែមមកគឺវាបង្កើតឲ្យមានឲ្យជារសហើយអត់មានកតិកទីណាដែលយើងញ៉ាំទៅធ្វើឲ្យមានរសជាតិចាប់តិចតិចនឹងហើយហើយម៉ាក់ខ្ញុំប្រាប់ថាសណ្តែកដីនឹងត្រូវបកឲ្យមាត់ឲ្យបកតិចតិចកុំឲ្យមានខ្ចាយសណ្តែកដីចុះតែក្រៅហើយត្រូវទ្រប់ទ្រប់និយាយចំទៅទៅធំនឹងវិជាធ្វើម្ហូបនឹងមួយ គឺបើឲ្យខ្ញុំធ្វើម្នាក់ឯងប្រហែលជាមិនអាចទៅរួចទេតែតែមានម៉ាក់ខ្ញុំចាំជួយហើយពេលគាត់ធ្វើទៅខ្ញុំលួចមើលគាត់តិចតិចហើយខ្ញុំរៀនធ្វើពីគាត់ផងហើយព្យាយាមធ្វើឆ្នៃប្រឌិតខ្លួនឯងផងជាលោកថ្ងៃក្រោយទៅអត់ចេះធ្វើម្ហូបញ៉ាំខ្លួនឯងពេលតែធ្វើការឬក៏ពេលទៅរៀនអីចាប់តែទិញញ៉ាំគេស្រាប់ស្រាប់តែពេលមកធ្វើខ្លួនឯងម្ដងម្ដងតាអូពិបាកហើយមានច្រើនដំណាក់កាលច្រើនតង់ ត្រឹមបានម្ហូបមួយមួយញ៉ាំឥឡូវសណ្តែកដីរបស់យើងបុកមាត់ហើយហើយខ្ញុំត្រូវឆ្កឹះស្វាដាក់ចាននឹងថ្ងៃមើលទៅគឺមាត់ល្មមឥឡូវឆ្កឹះដាក់ចានទាំងអស់ដើម្បីយកសណ្តែកដីនឹងទៅលាយជាមួយនឹងទឹកត្រីផ្អែមដែលអញខ្ញុំបានធ្វើរួចហើយតែនៅជាក្រានម្ខាងទៀតនេះទៅសណ្តែកដីបុកនឹងគឺវាម៉ត់ល្អហើយខ្ញុំមើលតេះតិចតែវាមានរសជាតិខ្ទិះខ្ទិះឆ្ងាញ់ឈ្ងុយ ដូចអាស្រៈតែដែលយើងរោយពីលើក្រែមនៅនៅស្រុកស្រែហ្នឹងគេមានក្រែមដូងហើយគេរោយស្រៈដីពីលើហ្នឹងអាហ្នឹងគឺរសជាតិឆ្ងាញ់OK ឥឡូវរីកដល់ហើយគឺយើងត្រូវយកទឹកត្រីផ្អែមមកចាក់ចូលចានដែលមានសណ្តែកដីហ្នឹងប៉ុន្តែមុនពេលយកមកគឺខ្ញុំពិនិត្យមើលសិននៅទឹកត្រីហ្នឹងវាឆប់ហើយនៅវាឆប់ក្តៅនៅបើសិនជាក្តៅពេលយើងចាក់ទៅវាធ្វើឲ្យជារស ឲ្យជារសបាត់ត្រីផ្អែមហ្នឹងវាបដូរទៅផ្សេងអញ្ចឹងបើវាទៅជាល្មមហើយគឺមានតែចាក់លេគ្នាតែម្ដង OK តាមិនមើលទាំងអស់គ្នាតែពេលដែលចាក់លេគ្នាហ្នឹងគឺធ្វើមិនឲ្យសណ្តែកដីហ្នឹងវាអណ្ដែតឡើងលើអណ្ដែតឡើងលើហ្នឹងដើម្បីឲ្យមើលទៅវាទំនងឆ្ងាញ់ចាំញ៉ាំបន្ទាប់មកហើយខ្ញុំក៏បន្ថែមនៅខ្ទឹមក្រហមខ្ទឹមក្រហមហ្នឹងគឺម៉ាក់ខ្ញុំចិត្តទេអ្នកទាំងអស់គ្នា តែពួកខ្ញុំគ្រាន់តែយកមកលាយបញ្ចូលគ្នាដើម្បីនឹងរៀបចំញ៉ាំនិយាយទៅថ្ងៃហ្នឹង